ហឹមថៃនឹងមកដល់ធ្វើលើកអោបលើកអីធ្វើដូចសត្វស្អីចឹង ហឹមនឹកហ្នឹងហ่ะបើខានជួបគ្នា2ថ្ងៃហីខានជួបគ្នា2ថ្ងៃដូចខានជួបគ្នា2ឆ្នាំអញ្ចឹងហើយមេហ្នឹងភ្លៀងរហូតរលតែយើងជួបគ្នាអីមិនបាន អើយអាណាដឹងធ្វើម៉េចមកវាភ្លៀងគេអាណាគេចង់ឲ្យភ្លៀងទេតែថ្ងៃហ្នឹងមកដូចខុសប្លែកធម្មតាមិនទេ ហឹមខុសប្លែកអីដូចតែធម្មតាដែរហើយ ធម្មតា តាំងពីនឹងឯងប្រើ collagen ម៉ាក់បេឡាមកមើលស្បែកហ៎ភ្លឺថ្លាចេញពីខាងក្នុងហ្មង ហ្នឹងហើយដោយសារតែ collagen ម៉ាក់បេឡាល្អហើយឆ្ងាញ់ទៀតហ្នឹងហើយបានយើងចូលចិត្តញ៉ាំហ៎ហើយជាពិសេសពេលដែលយើងញ៉ាំទៅអត់ធ្វើឲ្យយើងរាករូសទេបានរសជាតិឆ្ងាញ់ហើយបានសុខភាពល្អទៀតជាពិសេសធ្វើឲ្យស្បែកយើងភ្លឺថ្លាចេញមកពីខាងក្នុងហ្មងហើយឡង់ឲ្យលោមភ្លឺចេញចាំងហ្មងណាហើយបើនិយាយពីរសជាតិវិញណាកាន់តិចខ្ញុំយើងភ្លក់រសជាតិឆ្ងាញ់ជូរអែមជូរអែមឆ្ងាញ់ហ្មងណាហើយពេលយើងញ៉ាំទៅហ៎ជួយសម្រួលដល់ការបន្ទោបង់ហើយស្បែកភ្លឺថ្លាហើយសក់នឹងកញ្ចក់ដុះលាស់បានលឿនទៀតហើយបើនិយាយពីតម្លៃវិញសមរម្យខ្លាំងមែនតើហ្មងណាឆ្ងាញ់ ហឹមនឹកហ្នឹងនេះសំអោបវិញ ហើយដឹងស្អីទេមែនតាខានមកជួបគ្នាយូរអញ្ចឹងចង់ដើរលេងដល់នេះ តោះចំងជូនដល់លេង ដើរលេងណា ចេះដើរទៅ អញ្ចឹងតោះ